ដល់ហើយខានមកចកាយូរស្មៅដុះរស់ក្រូចរស់អស់មើលដើមរស់អស់ផ្លែមានអីខឹមក្រូចឥឡូវមានអីខឹមទៀតរស់អស់ហើយមើលក្រូចរស់តិចខានមកចកាយូរហើយញ៉ាំ4 10ថ្ងៃមើលដើមនេះផ្លែនិយាយអត់តិចឆ្លើក្នុងមួយដើមមិនរស់អស់ហើយនេះមើលនេះដើមនេះអីស្ថិតផ្លែមើលរស់អស់ស្រាច់នៅសល់ផ្លែបាន2 3ផ្លូនផងម្ដើមថប់តែផ្លែម្ដើមម្ដើមថប់ស្លឹកដើមនេះរស់អស់ណែបានមកទំនីកាត់ឆ្មៅបានមួយថ្ងៃពីរថ្ងៃដើមនោះអស់ផ្លែលីងដើមនេះរស់អស់លីងដើមនេះបេះទៅក្នុងម្ដើមនឹងមកម៉ូតូដឹកមកអស់ហើយមើលហើយរស់អស់មើលនេះរស់ចូលរស់មកម៉ូតូជាងនេះមើលរស់អស់នៅសល់តែដើមសល់តែមែកនេះនេះដើមនេះអីនេះផ្លែឡើងត្រោះរស់អស់អត់រស់ដើមនេះអីផ្លែយ៉ាងបាក់មែករស់តិចរស់ចូលទៅ4 5ម៉ូតូរស់អស់មើលនេះដើមនេះងប់ដើដែរចប់អស់ដើមនេះអីងប់អស់ហើយចង់ទៅស្លីងស្រុកអស់ហើយនេះដើមនេះផ្លែរស់អស់ហើយនេះដល់អានោះសិតឆ្មៅនេះទើបកាត់បានមួយថ្ងៃមួយព្រឹកមកងាកបានប៉ុណ្ណឹងបានមកការយូរយាយពីរស់អស់លីងក្រូចមានអីខឹមទៀតនោះកាត់បានប៉ុណ្ណោះនេះមើលនេះដើមនេះចង់ងាប់អស់តែមិនចឹងដាំសោះដល់ហើយមើលរស់អស់លីងណែមើលតារ៉េននេះក៏មិនសូវល្អទៀតអត់មានអ្នកថែម្ចាស់អត់បានថែរៀនចង់អន់អស់ហើយចង់ខូចអស់ហើយហឹមដល់ហើយយាយជីដល់ហើយជីសានឹងដល់ហើយដល់ជុំទេនៅស្ទើដល់ខេក្រោយនេះមិនដល់សត្វតែគុំជីសត្វតែដើមជីដល់ហើយទៅអង្គកាត់ឆ្មៅដល់ហើយតារៀននិយាយល្អដល់ហើយមើលដើមនេះល្អដល់ហើយទួយល្បិចខៀវរបងទៅកាត់ឆ្មៅហើយមិញខាងនេះនៅណែដើមល្អដល់ហើយនេះមួយឆ្នាំជាងបានប៉ុណ្ណឹងមើលចិត្ត2ឆ្នាំហើយអត់លូតអត់លោះអញ្ចឹងដល់ហើយសិតទីដើមជីកមកនេះសិតទីឆ្កាជីក។